ក្រុមប្រឹក្សាធម្មនុញ្ញច្រានចោលបណ្ដឹងតវ៉ាលទ្ធផលឆ្នោតប្រាំអរិទ្ធនីខេត្តក្រុមប្រឹក្សាធម្មនុញ្ញដែលជាអ្នកដោះស្រាយចុងក្រោយលើបញ្ហាពាក់ព័ន្ធនឹងការបោះឆ្នោតនោះបានប្រកាសច្រានចោលបណ្ដឹងតវ៉ាលទ្ធផលឆ្នោតរបស់គណៈបក្សសង្គ្រោះជាតិចំនួន5អរិទ្ធនីខេត្តទៀតហើយព្រមទាំងបិទផ្លូវតវ៉ាព្រោះតែបណ្ដឹងទាំងអស់នោះមិនត្រឹមត្រូវតាមគតិច្បាប់ គ្រាដែលលទ្ធផលឆ្នោតជាផ្លូវការនឹងត្រូវប្រកាសនៅថ្ងៃទី8ខែកញ្ញាខាងមុខនេះក្រុមប្រឹក្សាធម្មនុញ្ញក៏បានពន្យារយន្តការដោះស្រាយបណ្ដឹងរបស់គណៈបក្សសង្គ្រោះជាតិផងដែរតាមរយៈការបញ្ជាឲ្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបើកកញ្ចប់សវត្ថិភាពកនៅតាមបណ្ដាខេត្តជាបន្តបន្ទាប់តែទោះជាយ៉ាងណាក្រុមប្រឹក្សាធម្មនុញ្ញក៏បានប្រកាសច្រានចោលបណ្ដឹងនៅតាមបណ្ដាខេត្តមួយចំនួនផងដែរដោយសារខេត្តទា
ពីថ្ងៃទី2កញ្ញាកន្លងទៅបានសម្រេចចរានចោលបណ្ដឹងគណៈបកសង្គ្រោះជាតិដែលបណ្ដឹងតវ៉ាក្នុងសភាបោះឆ្នោតបណ្ដោះអាសន្នចំនួន 5 ខេត្តអរិទ្ធិនីការសម្រេចចរានចោលបណ្ដឹងជំទាស់នៅតាមបណ្ឌលបោះឆ្នោតនៅក្នុងរាជធានីនិងខេត្តទាំង 5 ខាងលើត្រូវបានក្រុមប្រឹក្សាធម្មនុញ្ញអះអាងថានៅក្នុងថ្ងៃបោះឆ្នោតនោះពុំមានជួបប្រទះប្រធានករណីប្រធានសភាពុំមានអំពើហិង្សានិងពុំមានចលាចលវឹកវរនោះទេហើយប្រជាពលរដ្ឋទៀតសោតបានអញ្ជើញទៅបោះឆ្នោតយ៉ាងច្រើនកកកផងដែរការពិភាក្សាកន្លងទៅក្រុមប្រឹក្សាធម្មនុញ្ញក៏ធ្លាប់បានចរានចោលបណ្ដឹងរបស់គណៈបក